រយៈលំហាត់ទី20ឥឡូវនេះបាទលេខលេខ20បាត់លេខ0បាទលំហាត់លេខ20បាទលំហាត់លេខ20សែន2មាននុយឃ្លេតិចសរុប4000សែន2ស្វែងឡើងទ្វារបន្តបន្តស្មើគ្នាផ្ដល់បានសែនកូនមួយចំនួនដែលមានប្រវែងគិតបញ្ចូលគ្នាស្មើ10.880មីក្រូម៉ៃត្រនៅខ្នាតនេះគឺមីក្រូម៉ៃត្រគេដឹងថានុយឃ្លេតិចសរុបរបស់សែនទី1លើសសែនទី2ចំនួន400សំណួរកតើសែននីមួយនីមួយស្វ័យតម្លើងទ្វេរប៉ុន្មានដងគណនាប្រវែងសែននីមួយនីមួយជាណានូម៉ែត្រសំណួរកវាសួរថាតើគណនាចំនួននុយឃ្លេតិចប្រភេទមួយនីមួយរបស់សែនទី1បាទសែនទី1មាន R ស្មើ 20% នេះបាទឥឡូវយើងមកតាមដានដំណោះស្រាយដំណោះស្រាយសំណួរករកប្រវែងសែននេះរកចំនួនដងបាទសំទុះរកចំនួនដងសែនមីនីមួយដែលស្វែងឡើងទ្វេរអញ្ចឹងសែននោះស្វែងឡើងទ្វេរស្មើគ្នាអញ្ចឹងគឺរកទៅបំរាក់គេប្រាប់ MA សរុបនេះ M បសែនទាំង2គិតបញ្ចូលគ្នាណាសែន2នេះមាននុយទៀតសរុបនេះ4000ហ្នឹងឥឡូវយើងទៅសេថាដាក់ MA សរុបឬយើងដាក់ថា MA ក៏បានដែរបាទស្មើ4000រួចហើយនេះក្រោយពីស្វែងឡើងទ្វេរបន្តបន្ទាប់ស្មើគ្នាហើយនោះបានសែនកូនមួយចំនួនមានប្រវែងគិតបញ្ចូលគ្នាណាចកកូនដល់ប្រមាណទេតែប្រវែងគិតបញ្ចូលគ្នាទៅអាកហៅ L កូនសរុបស្មើ 10.880 មីក្រូម៉ែត្របាទអញ្ចឹងខ្នាតប្រវែងនេះយើងអត់អាចយកមកប្រើបានទេណាដោយសារខ្នាតដើមរបស់វាជាណានូម៉ែត្រអញ្ចឹងយើងត្រូវបំវាយដោយ1មីក្រូម៉ែត្រស្មើ 10.3 ណានូម៉ែត្របាទអញ្ចឹងយើងបែក1មីក្រូម៉ែត្រស្មើ 10.3អញ្ចឹងបងប្អូនចាំថាបើយើងបំបែក2ណានូម៉ែត្រមករកខ្នាតផ្សេងផ្សេងគឺតម្លៃចិនជាអវិជ្ជមានប៉ុន្តែបងប្អូនបំបែកពីខ្នាតផ្សេងផ្សេងនេះពីមីក្រូពីមីលីពីសង់ទីម៉ែត្រអីហ្នឹងមករកណានូម៉ែត្រគឺចិនតម្លៃវិជ្ជមានណាចិនតម្លៃបូកស្វ័យគុណបូកអញ្ចឹងខ្ញុំនាំឲ្យ L កូនសរុបស្មើ 10.880 គុណ 10.3 អញ្ចឹងវាស្មើ 10 គុណ 880 ណានូម៉ែត្រណាបាទនេះគបៀ3ខ្ទង់និងដក3និងបុក3អស់អញ្ចឹងសល់ម្ល៉េះប៉ុណ្ណឹងដែរបាទអញ្ចឹងយើងស្គាល់ L កូនយើងត្រូវតើកាលណាយើងស្គាល់ L កូនហើយបងប្អូនត្រូវចាំថាច្បាស់តែយើងរកឃើញ M កូន M កូនសរុបហើយណាអញ្ចឹងយើងវិចារមួយមកដោយពីនុយឃ្លេតិចមួយទៅនុយឃ្លេតិចមួយទៀតប្រវែង 0.34 ណានូម៉ែត្របាទអញ្ចឹងនាំឲ្យ L កូនសរុបស្មើអំកូនសរុបចែកនឹង2គុណ 0.34 បាទណាចែកនឹង2មកគុណ 0.34 អញ្ចឹងយើងស្គាល់ L កូនសរុបហើយនេះអញ្ចឹងយើងទាញរកអំកូនសរុបបាទនេះនាំឲ្យអំកូនសរុបស្មើ2ដង2ដង L កូនសរុបចែកនឹង 0.34 ណានោះមកអញ្ចឹងយើងចំនួនតម្លៃលេខចូលអញ្ចឹងនាំឲ្យអំកូនរបស់យើងគឺស្មើ 64,000 នុយក្រាទីណាអំកូនសរុបស្មើប៉ុណ្ណាអញ្ចឹងយើងរកចំនួនដងដែលសែនស្វ័យម្លងទ្វេនេះដែលយើងអត់ដឹងនេះអញ្ចឹងយើងត្រូវទាញជាទូទៅមួយបាទទាញជាទូទៅមួយមកទាញជាទូទៅដោយសែននេះសែនមេមួយស្វ័យម្លងទ្វេបាទមួយដងបានសែនកូន2ស្វ័យគុណ1 2ដងបានសែនកូន2ស្វ័យគុណ2អញ្ចឹងយើងចុចទៅ N ដងអញ្ច
ចឹង n ដងបានសែនកូន2សេគុណ n អញ្ចឹងយើងទាញមកដោយសែនស្វ័យតម្លើងទ្វារបន្តបន្ទាប់កើតបានសែនកូនចំនួន2សេគុណ n អត់ដកមួយទេកន្លែងហ្នឹងណាដែលសារវាអត់អត់មានទំនាក់ទំនងមួយនុយទីតសេរីទេអញ្ចឹងយើងត្រូវចាំថាបើដកមួយទាល់តែលំហាត់ហ្នឹងមានទំនាក់ទំនងនុយទីតសេរីយើងរកវាតាមរយៈនុយក្លេទីតសេរីទៅយើងដកមួយណាបាទដោយសារតែពាក្យថាកូនហ្នឹងវាកើតពីច្រវាក់ម្ខាងជាច្រវាក់មេហើយម្ខាងទៀតជាច្រវាក់នុយទីតសេរីអញ្ចឹងយើងដកមួយដកច្រវាក់មេយើងចេញឃើញសេរីហើយណាបាទតែឥឡូវយើងនេះអត់ត្រូវការដកមួយទេបាទយើងអត់ដកមួយទេអញ្ចឹងសូមចាំអញ្ចឹងនាំឲ្យអមកូនសរុបស្មើនេះបងណានាំអមកូនសរុបឲ្យយើងស្មើមេសរុបគុណ2សេគុណអត់តែយើងអមកូនសរុបយើងស្គាល់ហើយនៅនេះនេះនេះស្គាល់ហើយ64000អមេសរុបស្គាល់នៅស្គាល់ហើយ40000អសន្ទុះ4000អញ្ចឹងយើងចង់បានគឺ2សេគុណអត់នេះ2សេគុណអត់ស្មើបើស្មើអមកូនសរុបចែកនឹងអមេណេះចែក MA មកអញ្ចឹង2វិគុណ n ស្មើ64000ចែក4000មកស្មើ16ស្មើ16បាទ16អញ្ចឹងដល់2វិគុណ n ហើយ2ស្វ័យគុណ4ណេះយើងលើកទៅជារៀង2វិគុណ n ដូចគ្នាហើយ2ស្វ័យគុណ4អញ្ចឹង2ស្វ័យគុណ4នាំឲ្យ n យើងស្មើ4ដង n ស្មើ4ដងបាទដូចនេះសែនស្វ័យម្ដងទី4 4ដងបាទចឹងសំណួរកោរបស់យើងដែលរកចំនួនដងសែននីមួយៗស្វ័យម្ដងទី2នោះវាឃើញហ្នឹងមានន័យថាសែននីមួយៗគឺស្វ័យម្ដងទី4ដងដូចគ្នាណាបាទខគណនាប្រវែងសែននីមួយៗជាអនុម័យអញ្ចឹងមានន័យថាសែនមាន2ណាសែនយើងមាន2នេះដូចប្រធានហាត់អញ្ចឹងយើងរកសែនទី1សែនទី2បំរាប់នៅក្នុងនេះនេះកន្លែងនេះណាថាគេដឹងថានុយទីតសរុបរបស់សែនទី1លើសសែនទី2ចំនួន400អញ្ចឹងពាក្យថាលើសឡើងនេះយើងសេបានណានុយទីសរុបរបស់សែនទី1នេះលើសគឺដកលើសសែនទី2អំទី2ស្មើ400ខ្ញុំដាក់ជាសមីការទី1ដៅអំអងបូកអំដឺស្មើ400អញ្ចឹងសួរថាអំអងបូកអំដឺបានមកពីណាបានមកពីនេះអមេសរុបអមេសរុបបានមកពីណានេះគឺសែន2នេះនុយគិតបញ្ចូលគ្នាគឺ400អញ្ចឹងបើយើងគិតបញ្ចូលគ្នាមានន័យថាបូកហើយណាគឺយកសែនទី1បាទសែនទី1បូកសែនទី2ស្មើ400តោះណាឡើងនឹងបាទតបមកយើងទីងតាម1និង2មក1អមអងដកអំដើ2បើអូសំទុះឡើងនេះគឺអមអងបូកអំដើណាបាទបាទអមអងបូកអំដើណាបាទឡើងនេះបាទគឺយើងដាក់អមអងបូកអំដើបាទបាទយ៉ាបាទសំទុះអមអងបូកអមដឺនេះណាបាទសមីការ2នេះសមីការ2ទៀតខុសទៀតបាទឥឡូវនេះសមីការ2ណាបាទអស្ស្រ័យអានេះក៏សមីការ2ដែរខ្ញុំភ្លេចកែបាទនេះបាទអញ្ចឹងយើងទាញមកនេះយើងបានបូកអមអងនេះដកអមដឺបូកអមដឺអស់អញ្ចឹងសល់2ដកអមអងស្មើ4400អញ្ចឹងនាំអមអងស្មើ2200ណាបាទ2200បាទយ៉ា2200ងឹតហើយមើលឲ្យឃើញប
បាទអញ្ចឹងបាទតាម1និង2នេះបាទបាទនេះ MO បូក under 9002នាំបាន2 MO ពរនេះហ្នឹងសម្រួលអស់ហើយ4400នាំឲ្យ MO ស្មើ2200នុយបាទបាទយើងបន្តចូលដល់យើងទាញរកឃើញ MO ហើយយើងទីរក under ឥឡូវខ្ញុំសុំសរសេរឡើងវិញដើម្បីសាប់ឆ្លងទៅឆ្លាតស្លាយបន្តតាមសម័យកាល2គឺ MO ដក under អេសម័យកាល1កន្លែងហ្នឹងបាទបាទអស្ចារ្យផងបងប្អូនបាទអស្ចារ្យដូចជាមានកំហុសបាទមានកំហុសឆ្គងបាទញឹកញាប់បាទសារតែធ្វើហើយចឹងប្រញាប់បាទប្រញាប់ផុសជូនបងប្អូនពេកចាំហើយក៏វាមានកំហុសបន្តិចទូចបាទនោះទៀតណាតាមសម័យកាល1គឺអំអងដកអំដើមក400បាទឥឡូវយើងទីរកអំដើមកអំដើខ្ញុំជាប់ដកចឹងយើងបោះឆ្លងនេះទៅជាបោកចឹងបានអំអងដក400ស្មើទូទាត់ទៅគឺ1800តម្លៃអំដើបាទចឹងយើងនាំឲ្យយើងអាវិចារប្រវែងយើងវិចារម្ដងហើយនៅក្នុងលំហាត់យើងណាចឹងយើងមិនបាច់វិចារម្ដងទៀតទេហើយបើបងប្អូនវិចារទៀតក៏អត់អីដែរណាយើងវិចារទៀតក៏បានដែរចឹងខ្ញុំសូមមិនវិចារទេខ្ញុំទីនេះម្ដងនាំឲ្យ L អងស្មើ M ម្ដងចែក2ចែក0.34ណាយើងចំនួនតម្លៃលេខទៅ M អងយើងគឺឃើញ2200ចែក2មកហើយ0.34បាន374ណានម៉ែត្របាទឬហើយ L ដើម្ដងណាមានន័យថាសែនមួយមួយប្រវែងសែនមួយមួយអំដើចែក2 0.34ស្មើ1800ចែក2គុណ0.34នោះមក306ណាម៉ែត្រណាដូចនេះបាទដូចនេះ L អងស្មើ374ណាម៉ែត្រនិង L របស់សែនទី2ស្មើ306ណាម៉ែត្របាទណាសំណួរខណាប្រវែងសែនមួយមួយឃើញហើយបាទយើងឆ្លងទៅសំណួរកសំណួរករបស់យើងគេឲ្យកណនីចំនួននុយទីតប្រភេទមួយមួយរបស់សែនទី1អញ្ចឹងយើងរកតែនុយនៅក្នុងសែនទី1ទេណានុយ ATCC របស់សែនទី1បំរាប់គេថាសែនទី1មាន A ស្មើ 20% កន្លែងនេះបងនឹងចាំថា 20% នេះគឺជាប់ M ហើយណាតែខ្ញុំមិនដាក់ទេមានន័យថា A មួយ 20% ក្នុងចំណោមនោះទីទាំងអស់យើងមាន M អងស្មើ 2200 ហើយដូចយើងយក M អងប្រើដោយសារនេះសែនទី1ណាអញ្ចឹងយើងយក M អងអញ្ចឹងនាំឲ្យ A ស្មើ 100A គុណនឹង M នេះយើងរកនុយ A តាមនឹង2នឹងឃើញហើយគឺយក 100A របស់វានឹងគុណនឹង M ទៅចែក100ស្មើចំនួនម្លាយលេខ20គុណប៉ុណ្ណឹងទៅចែក100ស្មើ440រួចហើយយើងឃើញ A ហើយយើងចង់រកសេបាទយើងទីងតាមគោលការណ៍បំពេញបាសក៏បានរកតាមភាគរយហើយរកភាគរយសេហើយយ៉ាងទីងបែបនេះទៀតក៏បានដែរឥឡូវសុំទីងតាមគោលការណ៍បំពេញបាសគឺ A ភ្ជាប់ T C ភ្ជាប់ C ណានាំឲ្យ A ស្មើ T C ស្មើ C អញ្ចឹងបងប្អូនសេបាន 2A + 2C ស្មើ M ធំរួចហើយយើងសម្រួលនឹង2ចេញទៅសល់ A + C M + 2បាទនាំឲ្យ C យើងទីរ៉ C មកដោយសារយើងស្គាល់ A ហើយណា A នៅខាងលើនេះទីរ៉ C ស្មើ M លើ2ដល់ A 2200ចែកឲ្យ2ដល់440ស្មើ640នុយក្លេទីណាបាទអញ្ចឹងយើងរកឃើញអស់ហ្នឹងបាទដូចនេះចំនួននុយទីតប្រភេទមួយនីមួយរបស់សែនទី1មាន A ស្មើ T ស្មើ440នុយក្លេទីហើយ C ស្មើ C ស្មើ660នុយក្លេអូទីបាទលំហាត់របស់យើងត្រូវបានបញ្ចប់ត្រឹមសំណួរកើបាទហើយសូមអធិស្ឋានផងបាទចំពោះបាទកំហុសនៅបាទខ្លះៗនៅតាមចំណុចបាទដែលធ្វើឲ្យអាខានចំពោះការតាមដាន
បាទអធិស្ស្រ័យបាទសូមទោសផងណាពុកហោកឆ្កងអស់នេះហើយអរគុណច្រើនសម្រាប់ការតាមដាននៅ channel របស់វីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយ subscribe និង like ផងហើយបើមានសំណួរទាក់ទងនឹងសំខាន់នេះអាច comment សួរជានៅខាងក្រោមបាទបាទខ្ញុំបាទនឹងរីករាយឆ្លើយតបបាទហើយនេះជាលំហាត់ទី21អាចជាកិច្ចការផ្ទះមួយសម្រាប់បាទបាទបងប្អូនសាលបងអនុវត្តបាទណាបាទអញ្ចឹងទៅយើងអាច